ជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះចាខ្ញុំចង់ជម្រាបបន្ថែមពីបញ្ហាទឹកខ្ជាក់ជំនួយភ្នែកទឹកខ្ជាក់ហ្នឹងទៅទឹកខ្ជាក់ឆ្នាំចិនសាយហ្នឹងទេវាអត់ផឹកទៅវាអត់មានប៉ះពាល់សុខភាពទេវាអាចជំនួយបញ្ហាភ្នែកស្ងួតអាមាស់ជុំវិញភ្នែកហើយភ្នែកបែកពន្លឺហើយយើងចង់ផឹកប្រចាំថ្ងៃដូចជាជំនួសទឹកក៏បានវាអត់មានបញ្ហាទេវាប៉ះពាល់សុខភាពទៀតមានបញ្ហាមួយគឺផឹកច្រើនអស់លុយច្រើនតែប៉ុណ្្នឹងឯងនេះខ្ញុំទឹកខ្ជាក់នេះខ្ញុំមាននេះអាដបនេះ1300មីលីលីត្រហ្នឹងមួយដបហ្នឹងទៅ6000ទេ6000បើបងប្អូនចង់យកទៅដាំផឹកខ្លួនឯងក៏ខ្ញុំមានខ្ចប់ជាថ្នាំដាំឲ្យដាំខ្លួនឯងដែរខ្ញុំបង្រៀនរបៀបដាំដើម្បីឲ្យដាំខ្លួនឯងផឹកក៏បានបើអ្នកណាអត់មានពេលកំងទុកដោយកំងខ្ញុំដាំខ្ញុំដាំឲ្យភាគច្រើនតែកំងទេបាទខ្ញុំដាំបើសិនជាឲ្យដាំទុកគឺអត់មានទេព្រោះវាទុកអត់បានយូរទេទុកយ៉ាងច្រើនបាន5ថ្ងៃអីទេយើងខ្លះសេខ្ជាក់ហ្នឹងណាចាខ្ញុំតាំងពីខ្ញុំឈឺភ្នែករហូតដល់ឥឡូវចង់10ឆ្នាំហើយខ្ញុំផឹកខ្ញុំជាយូរហើយកាលមុនភ្នែកខ្ញុំបែកពន្លឺដល់ជិះម៉ូតូពេលយប់គឺមើល4-5ម៉ែត្រនោះមើលផ្លូវមិនឃើញទេជិះចង់បោះគេដែរអញ្ចឹងបានខ្ញុំមិនសូវហ៊ានដើរយប់ទេជិះម៉ូតូយប់ទេតែត្រូវពាក់វ៉ែនតាទៀតតែឥឡូវភ្នែកខ្ញុំធម្មតាមើលទូរស័ព្ទមើលអីធម្មតាអត់មានពាក់វ៉ែនតាមានអីទាំងអស់ហើយខ្ញុំអាសាប្រើទូរស័ព្ទដែរទូរស័ព្ទខ្ញុំប្រើមួយថ្ងៃ10ទៅ5ដល់10ម៉ោងដូច្នេះដោយសារខ្ញុំបានផឹកថ្នាំហ្នឹងទឹកខ្ជាក់ចិនសាយហ្នឹងខ្ញុំផឹកចង់ផឹកពេលខ្លះចង់ផឹកវាប្រចាំក៏បានចង់ផឹកផឹកខានក៏បានសំខាន់វាជួយសម្រួលភ្នែកយើងកុំឲ្យវាក្តៅកុំឲ្យស្ងួតពេកហើយយើងទៅទិញអាគ្រឿងកំប៉ុងអីផឹកវាអត់មានផលប្រយោជន៍អីហើយយើងអាចប៉ះពាល់សុខភាពទៀតហើយនេះយើងផឹកទឹកខ្ជាក់ហ្នឹងជំនួយទាំងភ្នែកជំនួយសរសៃឈាមហើយជំនួយកលៀនទៀតតែផ្ដោតសំខាន់លើភ្នែកទេចាថ្ងៃហ្នឹងខ្ញុំមានតែប៉ុណ្្នឹងឯងជំរាបលាហើយជំរាប